ណានាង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 តាកុំតាន់កាត់អីណាខ្ញុំនឹងនាំណានាងត្រឡប់ទៅផ្ទះវិញម៉ាក់នាងនាំខ្ញុំមកទីនេះទៅវិញទីនេះគឺជាសុខកំណើតរបស់បងសំណាងបើគាត់នឹងនាងតារត់មានគាត់នឹងមកទីនេះបើបែបនេះល្អហើយកុំឲ្យតានាងនេះកុហកខ្ញុំទៅបានអីខ្ញុំកុហកបងធ្វើអីខ្ញុំគាត់នឹងចង់រកភាពស្អាតស្អំឲ្យបងសំណាងតែប៉ុណ្ណោះខ្ញុំមិនជឿថាបងសំណាងធ្វើអញ្ចឹងនោះទេបើអញ្ចឹងក៏ល្អហើយតើតើដឹងខ្លួនឡើងកុំស្ងាត់បែបនេះអីខ្ញុំភ័យណាស់តើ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 ដឹងខ្លួនឡើងតើតើសំណាងតើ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 គិតធ្វើយ៉ាងម៉េចចេះម៉េចចាប់ដើមងើបថាយផ្ទះអ្នកស្រុកមួយក៏គ្មានអុយនេះខ្ញុំកាត់ស្អីចេះអានីតាអុយអ្នកនីតាអាសណែតោកឡើងមកអញធ្វើស្អីអ្នកនេះយើងអូសណែអាសណែបបញ្ហាបែណៃអាសណែអ្នកនីតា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 ឆាប់ដឹងខ្លួនឡើងអ្នកនាងអុយអាសណែអាយធ្វើអីអ្នកនាងយើងទៅបានជាអ្នកនាងយើងសម្លាប់អ្នកខ្លួនអញ្ចឹងអ្នកនីតាអ្នកនាងបោះសណែបោះសណែគឺអ្នកនាងតាត្រូវពោះខាន់ឆាប់យកគាត់ទៅមន្ទីរពេទ្យទៅថាម៉េចអ្នកនាងតាត្រូវពោះខាន់អញ្ចឹងហ៎អ្នកនាងតាចាំមើលណាបើអ្នកនាងយើងកាត់អីទៅយើងមិនលើកលែងឯងនោះទេអ្នកនាងតាបងសំណាងអ្នកនាងតាត្រូវពូខំកុំប្រាប់បិសុនណាថាបងបិទពឿយគាត់ត្រូវហើយបងសំណាងបងមានដឹងទេតែធ្វើបែបនេះវាគ្រោះថ្នាក់បងមិនខ្វល់នោះទេសំខាន់ឲ្យតែអ្នកនាងតាមានសុវត្ថិភាពអីបងសំណាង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 អ្នកនាងនេះអ្នកនាងដឹងខ្លួនហើយអីសង្ហាខ្ញុំមកនៅទីនេះយ៉ាងម៉េចបានហើយចាំអ្នកសំណាងវិញនោះគឺខ្ញុំជាអ្នកយកអ្នកនាងមកហើយអ្នកនាងក៏និយាយពីឈ្មោះអាម្នាក់នោះអីអាម្នាក់នោះពេលនេះផៃជាបលីអូកោវាចូលគុកបាត់ហើយតែដឹងចូលគុកតែសំណាងគេមិនបានថែខុសនោះទេប៉ុន្តែនេះអូនដឹងខ្លួនហើយហេតុអីកថាគ្មានកំហុសវាជាអ្នកនាំអូនរត់ណាតែគេបានទេអូនតាអូនមិនច្បាស់និយាយច្រើននោះទេរឿងនេះទុកឲ្យបោះជាអ្នកដោះស្រាយបងសំណាងបងសំណាងបងសំណាងចាប់ដឹងខ្លួនឡើងណានីកានីកាអ្នកនាងតាយ៉ាងម៉េចហើយបងសំណាងបងដឹងខ្លួនឡើងសួររកតែអ្នកនាងតានេះបងមិនបារម្ភពីខ្លួនឯងខ្លះទេអីចុះបងមានបានកាត់អីណាអ្នកនាងតាតើដែលត្រូវពោះចឹងនោះហើយចុះពេលនេះគាត់នៅណាគាត់បានធូរស្បើយហើយនៅបងសំណាងមុននឹងបងបារម្ភពីគេបងគួរតែបារម្ភពីខ្លួនឯងសិនទៅអ្នកនាងតាគេជាអ្នកមានគេមានអ្នកមើលថែស្រាប់ទៅហើយកុំតែខ្ញុំហៅពេលតន់ទេកុំអីបោះស្រាប់បាត់ទៅហើយតែបងចង់ទៅមើលអ្នកនាងតាដល់ផ្ទាល់ភ្នែកបងសំណាងបងសំណាងមិនបងនិយាយស្ដាប់គ្នាសោះអញ្ចឹងបងបារម្ភពីអ្នកនាងតាបងចង់តែឃើញគាត់ដល់ផ្ទាល់ភ្នែក
បងខ្លាចកូនគ្មានសុវត្ថិភាពចង់ទៅមើលគេតែបងកំពុងតែជឿដែរណាបើដឹងអញ្ចឹងខ្ញុំទុកឲ្យសាប់វិញល្អជាងបើជួយឲ្យរំលឹកគុណថ្ងៃក្រោយមិនបាច់ជួយវិញល្អជាងបងចង់ទៅមើលអ្នកនាងតាឈប់បងគិតថាទៅអញ្ចឹងអង្គរៈគេឲ្យបងចូលដែរអ្ហ៎ខ្ញុំសួរតាមត្រង់បងស្រឡាញ់អ្នកនាងតាមែនទេមែនហើយបងស្រឡាញ់អ្នកនាងតាអូនតាខ្ញុំចង់ទៅណាគឺខ្ញុំទៅមើលសំណាងទៅមើលសំណាងអញ្ចឹងបានន័យថាថ្ងៃមុនរត់តាមវាមែនទេបងឡើយនេះបងមកមកគិតថាខ្ញុំជាមនុស្សស្អីអញ្ចឹងមែនទេក៏មិនប្រកាសដែរហ្នឹងណានេះនេះជាស្អីបងឡើយបងមករូបភាពទាំងអស់នេះមកពីណាបានមកពីណាមិនសំខាន់សំខាន់អូនមានទំនាក់ទំនងជាមួយវាតើពិតទេហើយអូនបាត់ខ្លួនទៅនេះអូនរត់ទៅជាមួយវាដែរត្រូវអត់បងឡើយអូតាអើយសង្ហាជូនខ្ញុំទៅផ្ទះសំណាំងណានាងអរលឿនបានណានាងបងសំណាំងតានាងតាគេមានសង្ស័យហើយណាបងដឹងតាតែបងហាមបែដងមិនបានបងសំណាំងខ្ញុំមិនចង់ឃើញបងឈឺចាំនោះទេហើយខ្ញុំក៏ស្រឡាញ់បងដូចគ្នាស្រឡាញ់ចាបងសំណាងឲ្យខ្ញុំសុំទោសផងណាដែលខ្ញុំប្រាប់បងតាមត្រង់តែខ្ញុំនៀកស្រឡាញ់បងអ្នកនាងខ្ញុំគិតថាពួកយើងមកខុសពេលហើយនេះគេកំពុងតែសារភាពស្នេហ៍ណាអ្នកនាងនេះគេឲ្យបងសុំទោសណាបងមិនអាចទទួលយកក្តីស្រឡាញ់មួយនេះបានទេបងសំណាងអ្នកនាងសូមអ្នកនាងទៅពិសារបាយសិនទៅនេះអ្នកនាងមិនពិសារបាយតាំងពីព្រឹកមកណាខ្ញុំមិនឃ្លាននោះទេសង្ហាទៅញ៉ាំមុនចុះណាអ្នកនាងនេះអ្នកនាងនៅខូចចិត្តរឿងអាម្នាក់នោះមែនទេបើអញ្ចឹងមែនខ្ញុំគិតថាអាម្នាក់នោះវាគ្មានតម្លៃដែលឲ្យអ្នកនាងនេះត្រូវគិតពីវានោះទេព្រោះថាវាត្រឹមតែជាកំទេចសម្រាប់ដែលជ្រុលតាមដីតែប៉ុណ្ណោះបើប្រៀបធៀបជាមួយអ្នកប្រុសលោយវាគ្មានអីល្អសូម្បីតែបន្តិចណាអ្នកនាងសង្ហាអត់ខ្ញុំធ្វើយ៉ាងម៉េចទៅបើខ្ញុំស្រឡាញ់គេបាត់ទៅហើយណាអ្នកនាងគឺកាត់ចិត្តណាហើយម្យ៉ាងទៀតក្រុមហ៊ុនរបស់យើងកំពុងតែជួបបញ្ហាហើយបើក្រៅពីអ្នកប្រុសលោយក៏គ្មានអ្នកណាអាចជួយអ្នកនាងបានដែរប៉ិតមែនឯងសង្ហានិយាយត្រូវខ្ញុំមិនគួរណាបើខុសចិត្តដោយសារគេនោះទេអ្នកនាងតានេះមកទីនេះធ្វើអីគឺខ្ញុំបារម្ភពេលអ្នកនាងតានឹងណាទៅបានជាខ្ញុំមកមើលហើយចុះនេះយ៉ាងម៉េចហើយកន្លែងពុះចឹកនោះខ្ញុំមិនឯនោះទេហើយក៏មិនបាច់ញុះសុខទុកខ្ញុំដែរព្រោះខ្ញុំមានអ្នកមើលថែច្រើនហើយតើនេះអ្នកនាងកាត់អីនឹងហេតុអីក៏និយាយបែបនេះខ្ញុំមិនកាត់អីនោះទេនៅនេះខ្ញុំហើយថ្ងៃក្រោយមិនបានមើលខ្ញុំនោះទេព្រោះថាពួកយើងមិនត្រូវជាអ្វីនឹងគ្នាផងអ្នកនាងតាមិនក៏អ្នកនាងប្រែប្រួលខ្លាំងម្ល៉េះថ្ងៃដែលពួកយើងនៅក្នុងព្រៃជាមួយគ្នាអ្នកនាងដូចជាមិនអញ្ចឹងទេឬមួយក៏អ្នកនាងខ្មាស់គេដែលមនុស្សក្រីក្រដូចជាខ្ញុំនេះមកផ្ទះអ្នកនាងប្រហែលជាអញ្ចឹងសោះហេអូខេចេញទៅបានណានាងចេញទៅណានាងតាខ្ញុំមិនយកប៉ុន្មានតើហេតុអីបានតែចេញអញ្ចឹងឆាប់ចេញទៅទៅឆាប់ចេញទៅយើងមិនចេញនោះទេដល់រាប់ណាយើងមិនបាននិយាយឲ្យដឹងរឿងជាមួយណានាងតាអូយណែឯងមិនឮទេថាណានាងរបស់យើងគាត់មិនចង់និយាយជាមួយឯងតែយើងចង់និយាយជាមួយគេឲ្យដឹងរឿងយើងមិនឲ្យចូលណានាងមិនតែអញ្ចឹងហ៎
អ្នកនាងតានីកាមរណអ្នកនាងអាយគេចោះមកបាននាងអ្នកនាងតាអង្គុយចោះសិនមកចាអ្នកនាងហើយនេះមានអ្វីចង់និយាយជាមួយខ្ញុំមែនទេអ្នកនាងកុំអោយថាខ្ញុំនេះចេះដឹងរឿងអ្នកនាងអីណាហេតុអីអ្នកនាងធ្វើបែបនេះដល់បងសំណាងខ្ញុំបានទៅធ្វើស្អីគេគឺរឿងកាលពីម្សិលមិញហ្នឹងណាបងសំណាងក៏ខុសជាខ្លាំងណាស់ព្រោះគាត់ស្លាញ់អ្នកនាងថាម៉េចគេហ្នឹងឯងស្លាញ់ខ្ញុំក្រែងគេជាសងសារនាងឯងនាងតានេះអ្នកនាងដឹងមកពីណាថាពួកខ្ញុំជាសងសារអ្នកគ្នាខ្ញុំទៅទូស្គាល់ថាខ្ញុំស្លាញ់គាត់ពិតមែនតែគាត់មិនបានស្លាញ់ខ្ញុំទេខ្ញុំក៏បានសារភាពគាត់ដែរតែគាត់បានបដិសេធទីផងអ្នកនាងមានដឹងទេក៏ព្រោះតែគាត់ស្លាញ់អ្នកនាងហើយកាលពីយប់មិញគឺគាត់បាប់ខ្លួនឯងខ្លាំងណាស់អើយអាពីអ្នកឯងនេះធ្វើរឿងប៉ុណ្្នឹងក៏មិនបានសម្រេចដែរពេលនេះនាងនោះវាត្រឡប់មកវិញហើយឲ្យយើងធ្វើយ៉ាងម៉េចទៅឲ្យខ្ញុំសុំទោសជីវាយសុំទោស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 ហើយវាបានស្អីមកវិញបានហើយលើកនេះយើងផ្ដល់ឱកាសឲ្យឯងម្ដងទៀតតែបើពួកឯងធ្វើមិនបានសម្រេចទេត្រៀមខ្លួនទៅណាហើយជីវាយលើកណាក៏ចេះដែរមានហើយតែប្រាក់ឈ្នួលវិញមិនដែរឲ្យនោះទេសំណាងណានឹងតាខ្ញុំមានរឿងចង់និយាយជាមួយលោកតែខ្ញុំគ្មានរឿងដែលត្រូវនិយាយជាមួយអ្នកនាងនោះទេសំណាងគ្មានតែខ្ញុំមានតែខ្ញុំពិតជាគ្មានអ្វីដែលត្រូវនិយាយជាមួយអ្នកនាងពិតមែនឈប់ខ្ញុំសុំទោសសុំទោសអ្នកនាងសុំទោសខ្ញុំពីរឿងអីដែរតើខ្ញុំចាំមិនបាននោះទេគឺរឿងការពីល្ងាចមិញនោះអីតែសារតែខ្ញុំមិនដឹងថានាងមិនបានស្លាញ់កាអ្នកនាងប្រចាំខ្ញុំជាមួយនឹងកាមែនទេក៏ប្រហែលជាអញ្ចឹងហ្នឹងអញ្ចឹងក៏បានន័យថាអ្នកនាងនេះស្រឡាញ់ខ្ញុំត្រូវអត់ចូលលោកបញ្ញូក៏ចាំមកចំពោះខ្ញុំមានយ៉ាងម៉េចគឺស្រឡាញ់យ៉ាងណាចុះអ្នកនាងតាមវិញនោះខ្ញុំស្រឡាញ់ដូចគ្នាអញ្ចឹងតាបានជាមិនសើមិនមួមកប្រហែលជាតែឃើញខ្ញុំនឹងនាងកានៅជាមួយគ្នាហើយតាមរំលឹកទៀតណាចុះឃើញតាណាមនុស្សដែលខ្ញុំស្រឡាញ់គឺមានតាអ្នកនាងតាកំពុងឆ្នាំម្នាក់នេះទេក្មួយលយនេះក្មួយគិតចង់ត្រូវក្មួយតាមែនទេបាទលពូហើយចុះលពូមករកខ្ញុំមិនកាយដែរគឺមាននឹងហើយបានជាពូនេះមករកក្មួយថាម៉េចនេះអត់តាមមានតំណាក់តំណងជាមួយអាម្នាក់នឹងពិតមែនទេពិតមែនហើយពូទៅកុហកក្មួយធ្វើអីតែបើក្មួយមិនជឿណាក្មួយទៅមើលតែខ្លួនឯងទៅពេលនេះពួកគេកំពុងតែនៅជាមួយគ្នានេះខ្ញុំចង់ឲ្យណែតែខ្ញុំមិនហ៊ានទៅយកនោះទេណែខ្លាចអីទៅយកតែសំណាងធ្វើដើម្បីខ្ញុំច្រាមមកហើយខ្ញុំចង់ធ្វើអ្វីដើម្បីសំណាងខ្លះណែតែអ្វីដែលខ្ញុំធ្វើទៅខ្ញុំធ្វើចេញពីចិត្តស្មោះខ្ញុំមិនចង់ទាមទារអ្វីនោះទេខ្ញុំសូមត្រឹមតែអ្នកនាងនេះកុំភ្លេចខ្ញុំទៅបានហើយតាមពិតទៅខ្ញុំមិនដែលភ្លេចសំណាងនោះទេសូម្បីតែមួយវិនាទីខ្ញុំធ្វើមិនចាំសំណាងនោះព្រោះខ្ញុំមិនចង់សំណាងមកផ្សារជួបគ្រោះថ្នាក់ជាមួយខ្ញុំអ្នកនាងតាខ្ញុំស្ម័គ្រចិត្តការពារនឹងមើលថែអ្នកនាងអរគុណហើយណាសម្រាប់ក្តីស្រឡាញ់មួយនេះអាសំណាងវាសំឡាញ់ឯនេះពិតជាថ្លាំធំមែនហ៊ានមិនញ៉ាញងសង្សាររបស់យើងផងហ៎ឬមួយក្ឯនេះចង់ងប់បងឡើយបងគ្មានសិទ្ធិធ្វើដាក់សំណាងចិត្តនោះទេសំណាងនេះយ៉ាម៉េចហើយ
ខ្ញុំមិនអីតែនាងអូតាអូននិយាយបែបនេះមានន័យថាម៉េចហ្នឹងឬមួយក៏អូនមានចិត្តស្រឡាញ់វាដូចជាបុឆាននិយាយបងឡយរឿងដល់ដំណាក់កាលនេះហើយខ្ញុំមិនលះបង់បងទៀតនោះទេខ្ញុំនៅសំណាងពួកយើងទៅពេលស្រឡាញ់គ្នាប៉ិតមែនស្រឡាញ់ប៉ិតមែនហើយអោះខ្ញុំសុំទោសផងណាបងឡយមិនអីទេអូនតារឿងនេះបងដឹងតាំងពីដំបូងមកម្លេះថាអូនឈប់ស្រឡាញ់បងហើយហើយបងក៏អរគុណដែលអូននិយាយប្រាប់បងតាមត្រង់បងជូនពរអ្នកទាំងពីរស្រឡាញ់គ្នាដល់ចាស់កោងក្នុងណាបងអាណិតកូនដែលគាត់លះបងនាងមានអ្នកមករកអូខេចុះមកបាទមិនដឹងថាពេលនេះយ៉ាងម៉េចទៅហើយទេណោះប្រហែលជាពេលនេះពួកវាកំពុងតែឆ្លោះគ្នាហើយក៏មិនដឹងហើយពិតជាមានក្តីសោកខ្លាំងណាស់ប្រឆានមួយតាហើយនេះក្មួយមកផ្ទះពូមានការអីដែរនឹងគឺខ្ញុំមកនិយាយពូតប៉ូលីសហ្នឹងណាតប៉ូលីសនេះពូបានទៅធ្វើអ្វីខមមែនទេចង់ដឹងថាធ្វើអីខមមែននេះសម្បត្តិឆាត់ទេមកសួស្តីលោកប្រឆានហើយអាសម្បត្តិអត់ខ្ញុំសុំទោសផងលោកប្រឆានខ្ញុំបានសារភាពប្រាប់ប៉ូលីសនឹងនាងតាអស់ហើយខ្ញុំមិនចង់ធ្វើកោទៀតឡើយណាមួយអ្នកប្រុសប្រើខ្ញុំមិនដែលឲ្យប្រាក់ឈ្នួលនោះទេណែអាសម្បត្តិនេះឯងកំពុងតែនិយាយពីអីហ្នឹងក្មួយតាកុំជឿពីអីអាសម្បត្តិនេះវាកំពុងតែមួបកាច់ទូនោះទេបានណាប្រឆានឈប់ត្រឹមហ្នឹងទៅព្រមទទួលកំហុសតែសម្រួលទៅណាព្រមទទួលកំហុសស្អីទៅព្រោះពូមិនបានធ្វើខុសស្អីផងហ្នឹងលោកប្រុសឆាតប៉ុណ្ណឹងបានហើយផតាំងខ្ញុំបានបកគលឲ្យប៉ូលីសអស់ហើយហើយឃ្លីបសម្លេងរបស់លោកប្រុសក៏ខ្ញុំមានដែរលោកប្រុសចង់ស្ដាប់ទេអាឡូអាសម្បត្តិយើងលើថាថ្ងៃនេះក្មួយតាគេទៅក្រុមហ៊ុនតាមម្នាក់ឯងទេណាឯងបញ្ញាប់ទៅចាត់ការទៅបាត់ហើយបានហើយប៉ិតមែនហើយយើងជាអ្នកធ្វើនេះពូមិនចេញកញ្ចក់មកហើយហ៎ហេតុអីកពូធ្វើបែបនេះហេតុអីបាត់ពូធ្វើបែបនេះមែននេះក៏ព្រោះតែឯងហ្នឹងមិនដែលឃើញពូនៅក្នុងកែភ្នែកឯងនោះទេឯងចាប់ទុកពូមិនបាត់ស្មាច់កាច់ចិញ្ចឹមរបាយផងក៏ព្រោះតែពូជាមនុស្សបែបហ្នឹងហើយតែមិនជាខ្ញុំមិនអើតម្លៃពូនោះណាពូតែងតែកាពីលើក្រុមហ៊ុនរហូតពូធ្វើអីស្មាត់តែខ្ញុំមិនដឹងមែនទេនាងនាងតាពូឆាត់អស់ពេលវេលាពូឯងសម្បត្តិឆាប់យកគាត់ទៅពូវេលាទៅបាទនាងអើលេងលេងយើងយកមិនទៅទេនេះមិនអីទេខ្ញុំមិនអីនោះទេសិភៅអីអញ្ចឹងថ្លៃបេះឆ្អឹងត្រី500,000ថ្លៃលីទឹកដៅទឹកត្រជាក់500,000ថ្លៃសម្លៀកបំពាក់120,000ថ្លៃផ្ទះស្នាក់នៅ400,000បងរួចហើយបោះសំណាងនេះជាស្អីអូគ្មានស្អីទេគឺបងសរសេរលេងនឹងណាបងកោតខ្ញុំនេះជាសិភៅបញ្ជីដែលបងកត់ដែលខ្ញុំនៅជាមួយបងមែនទេពីមុនបងចង់បានលុយប្រអនពិតមែនតែពេលនេះអត់ទៅណាឃើញទេថាកុហកគឺកុហកពិតមែនតាមពិតទៅបងចង់បានលុយបងមិនបានស្លាញ់ខ្ញុំទេមិនមែនអញ្ចឹងទេបងស្លាញ់អូនតាមិនជឿទេមិនជឿអញ្ចឹងអីណែនេះមិនឡំជឿថាណាមិនបានមិនឡំនោះទេថាមានតែអូនតាតែបើអូនមិនសុខចិត្តក៏ថាបងវិញមិនណាមិនដូចកុំហើយ